ាសួស្ដីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានជាប្រភេទផាសរសម្រាប់ឲ្យអូនអូនគាត់លេងផ្គុំណាគាត់ថាផាសរនេះមកប្លែកយើងមកវាលក្ខណៈជាដូចយើងលេងហ្គេមហុកហៀបផ្ទះហៀបអីអញ្ចឹងណាបងប្អូនហើយខ្ញុំមាន2 3ពណ៌សម្រាប់អូនអូនគាត់លេងអញ្ចឹងណាតោះនេះសម្រាប់អូនអូនគាត់របៀប3ឆ្នាំឡើងឲ្យគាត់ហៀបទៅរបៀបឆ្លាតអញ្ចឹងណាបងបងរបៀបលេងទៅគាត់ឆ្លាតហើយនៅក្នុងប្រអប់ក៏គេប្រាប់របៀបហៀបដែរដើម្បីធ្វើមិនឲ្យវាពេញតែគ្រាន់ថាយើងហៀបតាមខ្លួនឯងទៅវាសុបាយហើយឆ្លាតជាងអញ្ចឹងណាចង់ដឹងថាគាត់យកមួយណាដាក់កន្លែងណាដើម្បីគាត់ឆ្លាតហើយគេមានមកមាន4ប្រតិយយើងបកអញ្ចឹងទៅវាមាន4ពណ៌អញ្ចឹងណាយើងអាចគុំលេខពណ៌គ្នាទៅវាស្អាតចា៎អរគុណបាយបាយ